này vùng mai bốn cứ điệp chậm chạ hơi spin ân tần nu bạn này cứ sầm rốc men tén còn tọt bị ca điệp chậm cái đạp pom rồi roll hai cứ sầm rốc là ca chạ nơi spin hai bạn nè bong bong chỉ tràn tại đó nơi spin ân tần nu nó cùng bong tại điệp chậm mà này cứ ở hơi chắc chắn đi phải chỉ ai hơi chậm là muốn buôn chlo rồi mà tập phong là pe thằng một tại đó này cứ lan mà cứ lanนี่คือบ้านเวงนะนี่จับตีตังในข้างกรอมนี้เหรอโหตลอดตีตังสปีนเนาะบ้านนี่คือมันตอนดอลเตี้ยพวกไม้พวกหินสลับไม่นอนเนาะคือในตรังนี่เต้เนี่ยนะคือมันต่อมามันแทมแต่โยแต่ติดนะบ้านมันแทมแต่โยพายจีตรงดอกไม้เชียงติดเติบดาวสปีนอันนู้นนี่คือสำรบมันแต้นี่คือล้านนี่คือจีลานเลี้ยสมองซ้ำตำเละโจนี้เราโหวิบมบาดบมแต่จะดอกตีตังเนื้อกันไหลสเปียนในมดองบ้านบนตะดอกไหลสเปียนจ้ะก็สมบังหางตีตังในสันไอในก็ตีตังห่างกรอบนี้บ้านสำหรับหนึ่งทมอมาดเรียบจำทมอมาดคือรุยรัวเลยตีตังเนื้อห่างกรอบสเปียนบ้านเนื้อใต้ห่างกรอมมันติดเต้เนี่ยในการกรอมนี่คือมันตอนรุยเต้บังกันได้เนี่ยบังกันได้ก็ได้รุยรัวให้ได้เนื้อกลมปูนบังกันได้แต่ดองเนื้อแต่บอลแทมหนึ่งปัวมาคือปัวบอลแทมปัวเตี้ยคือบาดมันดังทาจะด่าปัวไอเต้เนื้อตีตังvàองทมนี่มาบังกันได้องทมมันตอบเรียบปัวก็บอลปัวซอเส้นหายขั้นไอ้เราล้งหนึ่งเรียบปัวมันแทมเนื้อตีตังนี่แต่ดองbaสำรบบาเมื่อตัดเพียบในกันไรรุ่งสปะนี่มันเป็นปงไม้ปะโอนเนี่ยรุ่งสปะนี่มันนี่ก็บานเรียบจอมจิตอังได้เนี่ยดอหนึ่งในขางกลายของได้เนี่ยคือในเนยจำเพียงหันนี้บานนี่คือเรียบดอนนี่ให้เนี่ยเนยแต่จำเพียงหันนี้เต้นี่นี่บานจำปูขางขนมน้องบานนี่ขางขนมก็บานเรียบจอมเนยในกันดาซอนี่พองได้เนี่ยคนเนยขางจำเพียงขางมุกจำเพียงหันโนเตียนเนี่ยเนาะผู้หมายบอกที่สลับไปเนี่ยเมื่อtới đôi chỉ rung nôm anh chân và đôi chỉ thòm chiếc tay đi kêu cả cò sáng đói tiếp trong miền ăn miền nâng sầm măng lia và lia sầm bộ ở chật tay mà đóนี่คือbộ môi đầm nạแต่กาเตะการเรียบจำรุ่งสปะนี่มันนี่การก่อสร้างเป็นอันตโนนี่คือมีกำลังกระนะผู้หมายบอกที่สลับไปเนาะโจเจียพายจีกระแมดคือกระแต่มาดองในการจะในพลังเซในขังเลอแต่มาดองba cái lấy mà mơ ca co sang cái lấy rong nằm coแบบบ้านเนี่ยrong nằm coแบบบ้านก็บ้านเรียบจอมในการเปราะปังใส่มวยจวนให้บ้านคือเปราะปังใส่บ้านมวยจวนให้ในบันทายในกระเบื้องบันทายในขังเลอเตียนบ้านนี้คือเชื่อดำหนักการตีมวยในการเปราะปังใส่สันโดยเชียร์ในมหากฎอันจังได้คือเปราะมวยจวนในแตงปังใส่สันมันต่อโมในกาเปราะในเบื้องมันแทมแต่มาดองบ้านในเนยซอแต่มวยจุ่มเฮียงฮานุเตี้ยเนี่ยเนยซอมวยจุ่มเฮียงเตี้ยในการจะเนยสปินอันตนูนี่คือมวยจุ่มเฮียงนี่คือรูวอลให้ได้นี่คือในบ้านในบ้านเชียโดยเชียวีกับปงแต่วีไอ้รถลงในเปลี่ยนนี่nơi mình thay một căn đai thay tiền mà bố này cứ đầm nặng cá tí muối cứ chặn trên chỉ spin sân mà trên chỉ spin chlong tới rồi một hàng hàn sân mình to mua được cá điệp chấm bằng căn đai mình thay ban này nơi trồng hiền hàn ấy cứ chạ rủi ro hết nơi tại kia an tại bản nọ nơi này hàng lớn nó có bông tại kia đây nọ ở bông tại kia ở lông tại đòn bạn nơi vi mình tham tiết mai bố cứ vi ở lông nơi lơ spin đấy nó nơi khang mà khang tiết nơi khang nó nơi khang bạn và cái lấy từ mơ ti tăng nằm cọp ông thông tầm đồng mai bố cứ nơi bờ lăng hàng lớn nó có bàn liệp bò đấy nó cứ bánh bò sò đấy nè bạn mình bố chỉ bò thòm chia tên là còn bờ lăngแต่lấy bàn liệp bò là bò sò với hai bạn nơi chùm hiên hàng đi bên bụng mai bố khi sạp nàyคือเรียบจำ
banទាំងសំណាញ់ទាំងសងខាងតែម្ដងនេះបាទគឺដំណាក់កាលទី1គឺបានប៉ុណ្ណឹងហើយនេះគឺស្អាតណាស់ពុកម៉ែបងប្អូនចេញជារូងដ៏ស្រស់ស្អាតតែម្ដងនៅទីតាំងនេះចំណែកនៅខាងក្នុងកំពុងតែមមាញឹកនៃការកសាងនៅរូងនៀកបន្ថែមទៀតបាទគឺអានេះគឺជាដំណាក់កាលដែលរៀបចំឆ្អឹងនៅខាងក្រៅតែម្ដងនៃរូងនៅផ្នែកខាងក្រៅនេះចំណែកនៅផ្នែកខាងក្នុងក៏មានជារូបនៀកទាំងសងខាងតែម្ដងគឺនៀកមួយគូនៅចំកណ្ដាលតែម្ដងកណ្ដាលរូងបាទបើតុបតែងបន្ថែមទៀតនឹងស្អាតយ៉ាងណាទេនៅទីតាំងព្រះអង្គធំនេះនៅក្រោមបាទនៅក្រោមទីតាំងព្រះអង្គធំនៅក្រោមបល្ល័ង្កតែម្ដងនៅមានការតភ្លើងបាទជាច្រើនទៀតគឺដំណាក់កាលទី1គឺរៀបចំឲ្យហើយសិននៅរូងសិប្បនិមិត្តនេះគឺបន្តមកនៃការកសាងដូចជាភ្លើងបន្ថែមទៀតនៅខាងក្នុងហ្នឹងបាទនឹងមានរូបព្រះបាទប្រហែលជាមានរូបព្រះពុទ្ធព្រះពុទ្ធបដិមាជាច្រើនទៀតនៅការកសាងនៅផ្នែកខាងក្នុងផងដែរអូណាបាទចំពោះបង្កាន់ដៃវិញបង្កាន់ដៃនេះក៏នៅសល់តែលាបបន្ថែមទៀតទេនៅផ្នែកបង្កាន់ដៃនេះនៅកំបោរពណ៌សបន្ថែមទៀតនេះគឺដំណាក់កាលទី1គឺបានប៉ុណ្ណឹងហើយណាគឺស្រស់ស្អាតបាត់ហើយបាទនេះនៅបន្ថែមទៀតគឺស្អាតយ៉ាងណាទេអូណាបាទឡានសំងក៏បានដឹកមួយឡានទៀតហើយគឺបាទចាក់នៅស្ពានអិនតនូគឺមិនទាន់រួចរាល់ទេនេះគឺបន្ថែមមួយឡានទៀតហើយในការរៀបចំការចាក់នៅស្ពានអិនតនូនេះបាទទៅមើលទស្សនវិជ្ជានៅខាងលើតែម្ដងនៅទីតាំងព្រះអង្គធំបាទនៅចំពោះទស្សនវិជ្ជានៅខាងលើនេះកម្មចដើបាទនៅកម្មចដើថ្មនេះក៏រៀបចំរួចរាល់ហើយដែរនៅសល់តែខាងបាតតិចទេគឺរួចរាល់ហើយនឹងបន្ថែមនឹងរូបបាទដូចជារូបនាគនឹងមិនថារូបតោរូបសឹងបន្ថែមទៀតទេនៅទីតាំងខាងក្រោមនេះបាទនៅចំពោះនៅខាងលើទីតាំងតម្កល់ព្រះអង្គធំពុកម៉ែបងប្អូនឃើញស្រាប់ហើយណោះកំពុងតែមមាញឹកតែម្ដងនៃការរៀបចំបាញ់ថ្នាំពណ៌បន្ថែមទៀតនៅបល្ល័ង្ករបស់ព្រះអង្គបានមិនដឹងថាបល្ល័ង្កព្រះអង្គនឹងសម្រាប់យកពណ៌បាទនឹងដឹងថាសម្រាប់យកពណ៌សនេះឬក៏រៀបចំបន្ថែមទៀតទេក៏មិនទាន់បានដឹងដែរនៅដំណាក់កាលในការរៀបចំបល្ល័ង្ករបស់ព្រះអង្គតែម្ដងនេះគឺពណ៌នេះក៏ស្អាតដែរបងប្អូនគេពណ៌សនេះគឺបាញ់មិនទាន់រួចរាល់ទាំងអស់ទេគឺព្រះអង្គនៅបល្ល័ង្កព្រះអង្គខាងនោះក៏បានតែខាងមុខទេនៅខាងក្រោយបាទចំពោះព្រះអង្គនៅបាទ4ព្រះអង្គនេះគឺរួចរាល់ហើយដែរគឺនៅសល់2ព្រះអង្គទៀតនៅខាងនេះបាទចំពោះបងនេះកំពុងតែរៀបចំនៅការខាត់បន្ថែមនឹងការរៀបចំការបាញ់ថ្នាំបន្ថែមទៀតអូណាបងកំពុងរៀបចំតែមានញឹកបានមិនថាក្តៅទេក៏នៅតែខំប្រឹងในការរៀបចំនៅទីតាំងនេះផងដែរអូនេះបងនិយាយទៅបល្ល័ង្កព្រះអង្គយកពណ៌ឲ្យពណ៌សនឹងហ្មងបងអីលីស្លេកទៀតអូអានេះអត់បាញ់ថ្នាំណាបងអីខាងថ្នាំតំណប់ទៀតគេបាញ់ឡើយបាញ់ថ្នាំអូបានបងបានអរគុណច្រើនបងបាទនេះគឺពណ៌សឬស្លេកបងប្អូនគឺបល្ល័ង្ករបស់ព្រះអង្គនេះគឺរៀបចំបាញ់បន្ថែមទៀតនោះគឺបាទគឺបងជាងនៅរៀបចំនៃការបាញ់នៅខាងនោះបានអូបាននេះគឺបាញ់បាទទីទៀតនឹងស្អាតជាងនឹងទៀតបងប្អូនគ្រាន់តែប៉ុណ្្នឹងបងប្អូនឃើញក្រឡេកទៅមួយផ្លែស្អាតបាត់ហើយបាទនេះគឺព្រះអង្គនឹងការរៀបចំបន្ថែមនៅបានទីតាំងព្រះអង្គធំតែម្ដងណាអូសំបីការរៀបចំនៅទីតាំងគឺបានពីខឿននៅខាងលើនេះបាទនេះខឿនខាងលើនេះក៏មិនទាន់បានរួចរាល់ 100% ទេនៅបន្ថែមនៅការនេះនៅសងខាងបាននៅខាងនេះបាទនេះខាងនេះគឺបាននៅការដោះសម្អាតបន្ថែមទៀតនៅទីតាំងព្រះអង្គធំតែម្ដងនេះគឺមិនទាន់រួចទាំងអស់ទេបាទនេះបងប្អូនគេនៅប្រឡាក់បានរសារនៅប្រឡាក់នៅខាត់នៅបន្ថែមទៀតនៃការដោះលាបបន្ថែមនៅឲ្យស្អាតតែម្ដងសម្រាប់ថាឲ្យនិយាយទៅស្អាត 100% នៅទីតាំងព្រះអង្គធំនេះជាដំណាក់កាលដែលកំពុងតែរៀបចំលាបថ្នាំបន្ថែមនេះមិនថារៀប
trong vùng là điệp trong cả cò sáng đây cứ cò sáng rủi ro hết cứ liệp nam bạnนี่คือสะอาดนะพวกมันโอนเนี่ยบ้านแต่งกับบ้านบาลังระบบอ่างบ้านนี่คือน้ำตะนอบเต้คือเนี่ยคือสะอาดนะบ้านสะอาดมันเต้นพวกมันโอนเนี่ยนี่นึกในขังกรอยอ่างพวกมันโอนเนี่ยนี่นี่ในจำกันนาไงตายมาลองพวกมันโอนนี่ยมทอดเนี่ยไปไงภายตรงนี้คือตรงมองมวยห้าวบ้านนี่คือตรงมองมวยกระเลยแต่มือตัดพิมพ์ในขังเลิฟพวกมันโอนนี่นกก็จีปราตัดเนาะบาดเรียจอมในกลุ่มปูตายมาดองบ้านนี่ផ្នែកខាងក្រោយបាទនេះគឺខ្ញុំឈរនៅចំផ្នែកខាងក្រោយរបស់ព្រះអង្គគេទៅមើលខាងលើនោះព្រះអាទិត្យបាទនេះអូបាទព្រះអាទិត្យក៏បានបាំងថ្ងៃហើយតែនៅចំព្រះសេសាបាទមុនពោថាប្រកេះពេលចាំខ្ញុំហៅមុនពោថាតែប្រកេះព្រះអង្គតែឥឡូវឬបាទខ្ញុំមើលតាមដៃអ្នកមីងអ្នកខមមិនប្រាប់ថាព្រះសេសាតែនេះតាមដៃភាសាអ្នកហៅបាទនេះតែខ្ញុំមើលវិជ្ជាក្រមគឺព្រះសេសាមិនដែលថាហៅថាប្រកេះនេះបាទប្រកេះគឺសក់បាទណោះនៅខាងនោះក៏ក្រុមជាងកំពុងតែរៀបចំในការផ្សារបាញ់ដែកបញ្ចូលផងដែរในការដើម្បីរៀបចំនៅក្បឿងនៅរោងតម្កល់បាទរោងតម្កល់បាទនេះក៏កំពុងតែរៀបចំในការបន្ទាប់ពីការប្រក់បាទប្រក់បន្ទះប៉ាំងអាស័យហើយគឺបាញ់ក្តារអូបាញ់ដែកបញ្ចូលដើម្បីរៀបចំដើម្បីប្រក់ក្បឿងណោះកលេខខាងនេះក៏បងឡើងកសាងស្ពានក៏បានរៀបចំនឹងការចាក់បន្ថែមទៀតហើយណែបាទរៀបចំចាក់បន្ថែមទៀតហើយនៅឡើងកសាងស្ពាននេះគឺបាទស្ទើរតែរួចរាល់ហើយហ្នឹងបាទសល់តែបន្តិចទៀតទេគឺរួចរាល់ហើយដែរនៅសល់តែបាទខាត់តែប៉ុណ្ណោះគឺរួចរាល់ហើយនៅទីតាំងស្ពានឥន្ទនូនេះបាទអូននេះក៏ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះជូនពុកម៉ែបងប្អូនទស្សនាផងដែរមុននឹងបញ្ចប់វីដេអូខ្ញុំបាទសូមលំអរកាយគោរពជូនពរពុកម៉ែបងប្អូនធ្វើដំណើរទាំងផ្លូវចិត្តផ្លូវឆ្ងាយប្រកបដោយសុវត្ថិភាពនិងពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធនៈកុំបីឃ្លីឃ្លាឡើយបាទសូមអរគុណច្រើនសូមគោរពលា